ប្អូនទាំងអស់គ្នាអ្នកដែលតាមដានព័ត៌មានខាង CMC ជំរឿដូចខ្ញុំនិយាយអញ្ចឹងហ្នឹងបងប្អូនតាមដានបានដឹងថាអូថាស្អីក៏វាចំណែនខ្មែរយ៉ាងដែរអាណាអូអានេះសំបីតែបលៀនយន្តហោះយើងដែរតំដៅដំណើរការថ្មីថ្មីហ្នឹងក៏វាចំណែនយើងដែរយើងទៅចំណែនសពចំណែនគ្រប់ហ្មងចង់ខ្លាចហើយខ្មែរយើងមិនដែលឃើញមានស្អីទៅចំណែនជាមួយពួកវាទេអត់ទេណាប្រទេសយើងតូចជាងគេអីជាងគេក៏ពិតមែនសេដ្ឋកិច្ចយើងក៏វាតិចជាងគេអីមែនក៏ប៉ុន្តែអត់ទេយើងអត់ដែរទៅចំណែនអីទេហើយសម្រាប់ពួកគេអត់នោះអូអាស្អីក៏ចំណែនដែរអានេះបែបដល់វាចំណែនមែនតើហើយសុយនេះភពផែនដីទាំងមូលហ្នឹងបើបើសិនជាវាអាចយកបានអញ្ចឹងទាំងអស់អានេះប្រហែលយកទៀតទៅហើយមួយទៀតព្រះអាទិត្យព្រះអាទិត្យនោះដែលកំពុងតែភពដែលកំពុងតែឆេះនៅរាប់សិបម៉ឺនគីឡូម៉ែត្រពីផែនដីទៅអានោះបើយកព្រះអាទិត្យបានហើយសុយវាទៅយកព្រះអាទិត្យទៀតណាហើយជាពិសេសនេះអឺភពអង្គាភពសុកភពពុទ្ធភពអ៊ុយរ៉ានុសភពអីផ្សេងផ្សេងហ្នឹងដែលអ្នកប្រាជ្ញ NASA ដែលគេរកឃើញហ្នឹងអានេះបើវាចំណែនឡើងឡើងស៊ុំស៊ុំចង់បានទាំងភពទាំងអស់ហ្នឹងទៀតអីប្រសពមែនណា